Sesudah itu cun ham batu store tong akhirnya, tengah ini ham batu store mi model Samsung iPhone 4 Plus, semua stok sim baca pon jual stok thamai jet hai. Model Samsung iPhone 4 Plus kan sepompa IP roy dalam lay term time roy ha sepompun dalam. Model ini milik karena pisah-pisah cicilan di jiran pemuji memory hub buat nang pra chip Snapdragon pembai saya pram. Kamera kray 12 megapixel គឺ ថត រូប បាន ច្បាស់ ល្អ ដូច បង បង ឃើញ នៅ ក្នុង វីដេអូ ចាស់ ស្ដាយ អញ្ចឹង ថ្ម មាន ចំនួន 3500 mAh អេក្រង 6.2 អ៊ីង អេក្រង ប្រភេទ Super AMOLED ហើយ លក្ខណៈ ពិសេស វា មួយ ទៀត គឺ វា មាន អាក្រោះ ការពារ ទឹក ដូច បង បង ឃើញ ក្នុង វីដេអូ ចាស់ ស្ដាយ យើង ធ្វើ ការ តេស្ត ទៅ លើ ទឹក ទាំង អស់ គ្នា ដំឡៃ ត្រឹម តែ 159 ដុល្លារ ដំឡៃ សមរម្យ និង មាន លក្ខណៈ ពិសេស ពិសេស ជា ច្រើន បង បង អាច ជឿ នៅ model Samsung S9 Plus នេះ បាន SIM 1 stock SIM របស់ ជប៉ុន បើសិន ជា យើង ជួសជុល ពេល ដែល យើង ដាក់ ចូល ទឹក គឺ វា មាន បញ្ហា ភ្លាម ភ្លាម តែ ម្ដង នេះ គឺ យើង ដាក់ ចូល ហើយ បើក មក គឺ ដំណើរ ការ បាន ធម្មតា វិញ យើង មក មុន ដែល ចាប់ អារម្មណ៍ អាច ឆាត ចូល page ឬ អញ្ជើញ មក ដល់ ទីតាំង ហាង ផ្ទាល់ បាន អរគុណ ច្រើន